ដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី4នឹងប្រព្រឹត្តទៅនៅថ្ងៃទី27ខែកក្កដាឆ្នាំ2008ខាងមុខនេះការបោះឆ្នោតលើកនេះមានឈ្មោះអ្នកបោះឆ្នោតនៅក្នុងបញ្ជីបោះឆ្នោតបច្ចុប្បន្នប្រមាណជាង8លាននាក់គឺមានការកើនឡើងប្រមាណជា30ម៉ឺននាក់ធៀបនឹងការបោះឆ្នោតនៅឆ្នាំ2007សម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះផងដែរអ្នកបោះឆ្នោតបានបង្ហាញទស្សនៈរបស់ពួកគេអំពីការទៅចូលរួមនៅក្នុងការបោះឆ្នោតក្នុងហេតុផលផ្សេងផ្សេងគ្នាក្នុងការបោះឆ្នោតមានអារម្មណ៍ថារីករាយសប្បាយដែលបានជ្រើសរើសយកអ្នកដែលមានសមត្ថភាពអាចជួយប្រជាពលរដ្ឋឲ្យពលរដ្ឋរស់ស៊ីធូរធារសុខលំទលាយសុខស្ដាយហ្នឹងតកតងការងារបោះឆ្នោតហ្នឹងចាមានអារម្មណ៍អត់ចង់ទៅបោះឯងហេតុអីព្រោះឡើងថ្លៃពេករងចាំជីវិតអត់ចង់បាក់ចាទាំងអស់ទាំងអស់ហើយដល់ចឹងមួយធ្វើជា2ជា3ចឹងមកខ្ញុំនៅចង់ទៅបោះឆ្នោតហ្នឹងទោះបីជាមានទស្សនៈផ្សេងផ្សេងគ្នាតាក់ទងទៅនឹងការបោះឆ្នោតយ៉ាងណាក៏ដោយមកដល់ពេលនេះការត្រៀមលក្ខណៈសម្រាប់ការបោះឆ្នោតកំពុងតែប្រព្រឹត្តទៅយ៉ាងមមាញឹកជាក់ស្ដែងដូចជាពេលនេះមន្ត្រីកោជបកំពុងតែរៀបចំសម្ភារៈបោះឆ្នោតដើម្បីបញ្ជូនឲ្យទៅខេត្តក្រុងទាំង24នៅទូទាំងប្រទេសសម្ភារៈបោះឆ្នោតស្ទើរតែទាំងអស់ដែលបម្រើការបោះឆ្នោតកាលពីពេលកន្លងទៅត្រូវបានយកមកប្រើប្រាស់សម្រាប់ការបោះឆ្នោតលើកនេះនឹងធ្វើការផលិតបន្ថែមថ្មីដើម្បីឲ្យស្របទៅតាមចំនួនការិយាល័យបោះឆ្នោតដែលបានកើនឡើងដល់ទៅ 15,254 ការិយាល័យចំណែកការដឹកជញ្ជូនធ្វើឡើងជា3ដំណាក់កាលលើកទី1គឺយើងចាប់ដើមដឹកពីពេលនេះរហូតដល់ថ្ងៃទី20ខែឧសភាមានហប់ឆ្នោតបន្ទប់សម្ងាត់សម្ភារៈបរិខារវត្ថុតាក់ទងហើយនឹងសម្ភារៈឯកសារមួយចំនួនទៀតសម្រាប់គណៈកម្មការខេត្តក្រុងរៀបចំរបស់ឆ្នោតនោះគាត់ប្រើប្រាស់បាទហើយលើកទី2នោះយើងនឹងគម្រោងនឹងដឹកនៅដើមខែកក្កដាបាទក្នុងនោះគឺមានកេះការិយាល័យរបស់ឆ្នោតកេះសម្រាប់គណៈកម្មការខេត្តក្រុងរៀបចំការរបស់ឆ្នោតហើយនឹងបន្ថែមកេះសម្រាប់បណ្ដុះបណ្ដាលទៀតបាទហើយស្លឹកឆ្នោតយើងនឹងដឹកទៅនៅពេលក្រោយប្រហែលជា10ថ្ងៃមុនថ្ងៃរបស់ឆ្នោតបាទនៅក្នុងនោះគឺយើងដឹកសម្ភារៈសំខាន់មានស្លឹកឆ្នោតមានបញ្ជីឈ្មោះអ្នកបោះឆ្នោតទឹកថ្នាំចលក់ដៃហើយនឹងត្រាសម្ងាត់បាទមន្ត្រីកោជបបានឲ្យដឹងផងដែរថាសម្ភារៈបោះឆ្នោតទាំងអស់រួមទាំងការបោះពុំសัญลักษณ์ឆ្នោតផងនោះត្រូវបានដាក់ឲ្យមានការដេញថ្លៃពីក្រុមហ៊ុនឯកជនដើម្បីទទួលបានសិទ្ធិក្នុងការផលិតចំណែកការបោះពុំសัญลักษณ์ឆ្នោតវិញប្រព្រឹត្តទៅក្រោមការការពារសន្តិសុខយ៉ាងរឹងមាំនិងមានការចូលរួមពិនិត្យពីស្ថាប័នពាក់ព័ន្ធផងដែរការផលិតសម្លឹកឆ្នោតមានបច្ចេកទេសខ្ពស់មានភាពងាយស្រួលនិងមិនអាចបន្លំបានក្នុងការដឹកជញ្ជូនសម្លឹកឆ្នោតទៅឲ្យខេត្តក្រុងកោជបបានប្រើប្រាស់មធ្យោបាយមានដូចជារថយន្តម៉ូតូកង់និងសត្វដំរីអាស្រ័យទៅតាមទីតាំងភូមិសាស្ត្រនីមួយៗកោជបក៏មានការបារម្ភខ្លះដែរអំពីការកើតមានបាតុភូតធម្មជាតិនៅពេលដឹកជញ្ជូនសម្ភារៈប៉ុន្តែស្ថាប័ននេះបានអះអាងថាបានត្រៀមប្រើប្រាស់យន្តហោះសម្រាប់ដោះស្រាយបញ្ហានិងចាត់វិធានការការពារសុវត្ថិភាពឲ្យបានម៉ត់ចត់ទៀតផងការពារសុវត្ថិភាពនេះគឺថាជាបញ្ហាសំខាន់នៅពេលដែលយើងចាប់ផ្ដើមបោះពុំសិលឆ្នោតគឺថាយើងសូមកម្លាំងអាជ្ញាធរដើម្បីការពាររោងពុំសម្រាប់ការផលិតសិលឆ្នោតបាទហើយក្នុងនោះគឺយើងមានរថយន្តសម្រាប់ប្រដ្ឋអគីភ័យផងដែរបាទហើយចំណែកឯនៅឃ្លាំងកោជបនេះក៏យើងមានសន្តិសុខសម្រាប់ការពារ24ម៉ោងហើយនឹងនៅពេលដែលដឹកជញ្ជូនទៅដឹកកងសន្តិសុខបាទគាត់ការពារក្បួនទៅជាមួយបាទពេលដែលសម្ភារៈទាំងអស់ទៅដល់ខេត្តក្រុងក៏យើងមានការពារនៅខេត្តក្រុងមកហើយសម្ភារៈនេះគឺថាយើងយាមប្រចាំរហូតដល់ចប់ការបោះឆ្នោតបានយើងឈប់បណ្ដៃរឿងមួយដែលយើងតែងមានការព្រួយបារម្ភដែរគឺបញ្ហារឿងការឃ្លាំមើលហើយនឹងដំណើរការចាត់ចែងមួយដែលមានតម្លាភាពនៅក្នុងរឿងការរក្សាសម្ភារៈទាំងអស់នោះនៅក្នុងឃ្លាំងក្តីនៅក្នុងកន្លែងសុវត្ថិភាពក្តីដែលត្រូវមានការកត់ត្រាឲ្យបានច្បាស់លាស់ហើយការកត់ត្រានោះត្រូវតែបើកទលាយឲ្យអ្នកឃ្លាំមើលផ្សេងៗភ្នាក់ងារគណៈបកផ្សេងៗជាអាចមកផ្ទៀងផ្ទាត់នៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះកោជបមានមន្ត្រីសម្រាប់បម្រើការទាំងអស់ប្រមាណជាង90,000នាក់ចំណែកឯការចំណាយសម្រាប់ការបោះឆ្នោតវិញលើកនេះកោជបត្រូវការថវិកាប្រមាណជា17,000,000 ដុល្លារអាមេរិកច្រើនជាងឆ្នាំ2003ដែលមានប្រមាណជា11,000,000ដុល្លារ
Các bó chân áo nâng chấp đàm, bộ phật tới chấp bí mong bạm bí bức, đòn móc bây rô xíl. Chúng phút nẹ lại nơi cây bộ tích, bà dân ban cho chúng bó chân áo thói, ai anh chơi một bó chân áo nơi thay bó chân áo, bố chúc bạp bó chân áo nơi gom bí chí, mình ăn ở nhà, ai bóng cát cả rìa lấy nơi cây bộ tích, rứ bó chân áo nhà tì.